ឲ្យទៅធ្វើចក្រតាលេសានៅឯផ្ទះរបស់ខ្លួនបន្ថែមទៀតបន្ទាប់មកទៀតបាទស្ត្រីទាហានមុខខៀវនេះបាទមានអាការៈផ្ដាសាយនិងធ្វើតេស្តជាលើកទី4បាទមានភាពស្រពិចស្រពិលមិនច្បាស់លាស់រហូតធ្វើចក្រតាលេសាបាទលើកទី5ទើបរកឃើញមានផ្ទុកជំងឺកូវីដនៅក្នុងពេលធ្វើចក្រតាលេសាស្ត្រីជាសម័យខ្លួនអះអាងថាបាទមិនបានធ្វើដំណើរទៅណាឬជួបអ្នកណាឡើយគឺនៅតែក្នុងផ្ទះនិងស្នាក់នៅបាទបន្ទប់ដាច់ដោយឡែកញ៉ាំបាយដោយឡែកបាទព្រមទាំងពាក់ម៉ាស់បាទជាប្រចាំយ៉ាងណាមិញនៅក្នុងការធ្វើចក្រតាឡៃសាអ្វីដែលគួរឲ្យព្រួយបារម្ភស្ត្រីខាងលើបានប្រើប្រាស់បន្ទប់ទឹកបាទរួមជាមួយនឹងគ្រួសារដែលមានសមាជិក4នាក់បន្ទាប់មកសមាជិកគ្រួសារទាំងអស់ត្រូវបានយកសំណាក់បាទវត្ថុទៅធ្វើតេស្តបាទប៉ុន្តែលទ្ធផលអវិជ្ជមានទោះបីជាយ៉ាងនេះក៏ដោយក៏សមាជិកគ្រួសារទាំងអស់ត្រូវបានដាក់ឲ្យចាក់ធ្វើចក្រតាឡៃសានឹងត្រូវតាមដានជាបន្តទៀតបាទយើងមិនទាន់ដឹងថារឿងនេះយ៉ាងម៉េចនៅឡើយទេប៉ុន្តែលោកចៅសង្កាត់សេះត្បូលោកនៅតែការពារលិខិតរបស់លោកដែលបានចេញផ្សាយនៅពេលកន្លងទៅដដែលដូច្នេះយើងមានតែចាំមើលការស្រាវជ្រាវបន្តរបស់មន្ត្រីជំនាញតែប៉ុណ្ណោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា